del Tokyo Cruise ចាគឺជានាវាទេសចររបស់ជនជាតិជប៉ុនហើយគឺថ្ងៃនេះគឺខ្ញុំជិះពីអាសាកាសាទៅចៅដៃបាក់ដែលចំណាយពេលរយៈពេល1ម៉ោងហើយក្នុងម្នាក់ហ្នឹងចាមនុស្សធំគឺចំណាយអស់2000យេនចាកូនក្មេងហ្នឹងចា1000យេននាវាទេសចរនេះគឺថាផ្ទុកបានមនុស្សចំនួន100នាក់បងប្អូនចាហើយនៅខាងក្នុងគឺមានកៅអីមានកៅអីអង្គុយចាមានកន្លែងលក់កាហ្វេលក់វត្ថុអនុស្សាវរីយ៍ដែរមានបន្ទប់ទឹកចាហើយចំណែកដបូលវាវិញចានៅពេលដែលចិត្តដល់ដៃបាក់ហ្នឹងគឺគេអនុញ្ញាតឲ្យយើងឡើងទៅខាងលើចាហើយយើងអាចចាគយគុណទេសភាពតាមដងទន្លេហ្នឹងហើយមើលឃើញចាអគារខ្ពស់ចា Tokyo Sky Tree ចាទីស្នាក់ការរបស់ក្រុមហ៊ុនស្រាបៀរអាសាហ៊ីហើយនឹងចាស្ពានចំនួន15ចាស្ពានតូចនៅតាមដងទន្លេហ្នឹងតែខ្ញុំអត់បានចាំឈ្មោះទេចាគឺឃើញចាគឺចាំតែស្ពានមួយដែលបងប្អូនបានឃើញធំជាងគេហ្នឹងចានៅខាងមុខហ្នឹងគឺឈ្មោះថា Rainbow Bridge ចាកូននាងខ្ញុំមិនតែបានឡើងមកលើនេះគេថាលោតហត់អត់មានខ្លាចទឹកទេហើយចាសម្រាប់ម៉ែវាអត់មានចេះហៅទឹកទេហើយកូនក៏អត់ចេះហៅទឹកដែរចាហើយឡើងមកឈរធ្វើធម្មតាអត់មានពាក់អាវពោងអីទេចាហើយនៅខាងលើនេះគឺថានៅពេលចិត្តដល់ដៃបាក់បានគេឲ្យយើងឡើងចាឡើងមើលមួយផ្លែតអីចឹងណារហូតតតានាវាចោះចតចាហើយបើសិនមកយើងចង់ជិះអាហ្នឹងតតែយើង booking មុនណាបងប្អូនហើយនេះគឺនាវាទេសចរមួយទៀតដែរចានៅក្នុងហ្នឹងមាននាវាទេសចរប្រភេទអញ្ចឹងចំនួន3ចានាវាទេសចរមួយទៀតគឺយើងអាចមើលឃើញចាបាតកញ្ចក់បាតកប៉ាល់ហ្នឹងយើងមើលទឹកខាងក្រោមទឹកឃើញណាបងប្អូនប៉ុន្តែខ្ញុំអត់បានជិះហ្នឹងទេចាសារយើង booking ណាគឺយើងជិះហ្នឹងទៅចាហើយបើសិនមកយើងទៅទិញភ្លាមគឺយើងអត់សូវបានជិះហ្នឹងទេដោយសារតែពេញសមុទ្រវាចាបើយើងទៅទិញភ្លាមបានតែជិះនាវាបានធម្មតាដល់ពេលរៀងប្លែកអញ្ចឹងតើយើង booking តាមអ៊ីនធឺណិតទៅឆាប់បានជិះចាហើយខ្ញុំថ្ងៃនេះនាំម៉ាក់មីងនាងខ្ញុំចាគឺគាត់មកពីប្រទេសអូស្ត្រាលីម្នាក់មកពីអាមេរិកម្នាក់លេងចាអញ្ចឹងនាំគាត់ជិះមើលទីក្រុងចាតូក្យូលេងសាវចាពួកគាត់ចូលចិត្តជិះកប៉ាល់ហើយគាត់ចាចុះមកលេងនឹងខ្ញុំមួយអាទិត្យហើយបានគាត់ចាត្រឡប់ទៅជិះកប៉ាល់ដើរលេងជុំវិញ